បាទអូហូសូមសំលេងអោខ្លាំងខ្លាំងទាំងអស់គ្នាអើយបងប្រឹកស្លាញ់តែបងប្រឹកអត់បងប្រឹកនេះគឺជាមកុដរបស់អូនមែនទេចានេះគឺជាមកុដរបស់អូនមែនទេមែនទេអូបាយហោមម្ចាស់មកុដមែនហោមម្ចាស់មកុដនេះតែអូយហោម៉ៃសោះដល់ទួផោទួផោមានរោមថានៅក្បែរបងដូចជាខោធម្មតាមានរោមថារីករាយនឹងនៅពេលបាននៅក្បែរខ្លួនអូយស្គួយឡាចង់មានអត់កត់អត់កត់អត់កត់នៅក្បែរអត់កត់អត់កត់ថ្ងៃនៅក្បែរស្រីសោះមកគេជាម៉ៃសោះសោះមកងៅខោអូនណាខោប្រាប់សងៅខោមិនអីទេតោះខោសុំអូអូកាយអូមិនដែររីចបាត់រកឃើញសិនដឺរ៉េឡាហើយពេលនេះរីចបាត់គាត់ថារកបានស្រីស្អាតតែមិនមែនទេបែរជាស្រីងៅទៅវិញអូយសំខាន់អូយឈ្មោះងៅអីគេសងៅថាមិនដូចឈាមតិចមិនឈាមតិចអូយតិចរបស់ខ្ញុំមិនទទួលស្នាមថើបរបស់ងៅទេយកវិញទៅងៅអូមើលកុំអាយចាញ់ចាត់ដោះសក់មួយមើលអូខេអត់មកឲ្យបងស្រឡាញ់អូនស្មោះស្ម័គ្រទុបបីជាអូនអត់សក់យ៉ាងណាក៏ដោយមកអូនមិនអាចដោះបានដែរលោកគេម៉ែអូនមកអូនមកបាទធ្វើម៉េចក៏យើងស្រឡាញ់គ្នាហើយអូនដើម្បីបងបង្ហាញថាដើម្បីបងប្អូនទាំងអស់គ្នាអ្នកស្រុកកំរៀងអូនហ៊ានដោះទេដោះអត់ឲ្យដោះអត់បាទឲ្យសញ្ញាដោះសក់អត់ទៀតដល់ហត់អូនដល់បីស្នេហាយើងចង់តែថាស្អាតស្អាតទៅអត់សក់ខ្លីមិនក៏នៅតែស្អាតដែរមែនអត់អូខេអូខេណាបងប្អូនអញ្ចឹងអត់គ្នាខំតមែនអត់តិចទេណាដោះអត់ចាញ់ទេអូខេឥឡូវអូនដោះបង្ហាញភាពស្មោះស្ម័គ្ររវាងយើងទាំងពីរអូខេណាថាគេស្រីអត់អូយមកមាត់អត់ស្អាតណាស់អូនដោះតិចតើអត់ដោះទេអត់បងអូនមិនដោះខ្លួនឯងបងណាចាឥឡូវចេះបងខ្ញុំសួរវិញខ្ញុំសួរបងប្អូនគាត់មួយខ្ញុំណាគេស្អាតជាងបើថាគាត់ស្អាតជាងខ្ញុំឲ្យគាត់ឈប់ព្រមម្លេះឲ្យឲ្យទៅប្រាប់វាទៀតសួរកាត់លុយសូទៅណាកាត់លុយសូអូយសំសសើមែនតាបងប្រឹករបស់យើងបង្ហាញសូឃើញថាពិសេសមែនតើបងប្អូនរបស់យើងពេញចិត្តអត់បងប្អូនពេញចិត្តខ្លាំងអត់ហើយអូចង់សូផ្លៃជាងនឹងទៀតអត់ខ្ញុំក៏អត់ទាន់នឹកឃើញដែរអរេស្វាយត្រៀមចាំត្រៀមចាំអរេព្រោះថាបើសិនជាកម្មវិធីរបស់យើងលើក្រោយទៀតបាទពព្រឹកអាចធ្វើជារូបសម្ោចព្រោះថាកម្មវិធីរបស់យើងសម្ោចក្រហមបាទបាទសម្ោចសម្ោចរូបនេះខាងនេះហើយ Red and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  Red អូយតាំងដោយត់ដោយអត់ខាងនេះខាងនេះអូនរូបរបស់ជានឹងក្នុងបងហ្នឹងតិចអូនឲ្យខ្លាំងទៀតណាព្រោះបាទឲ្យដល់ឲ្យមានសាច់ដុំបាទមកមានអមសាច់ដុំប្រហែលអាសាច់ដុំបាទប្រហែលអាសាច់ដុំអូយាយទៅចង់និយាយថាអញ្ចែអត់ទេបានតកមកដែនសអរេដែនសស្អីស្អីរបស់នាងខ្ញុំគឺគាត់ជួយចាត់ហាត់ប្រានអូគាត់ជួយចាត់លើកអាតេអាតេដើម្បីសុខភាពតែហាត់ប្រានឡើងតដៃអញ្ចឹងបាទឡើងតដៃឡើងតដៃឲ្យខាងមុខហ្នឹងនិយាយទៅគាត់អាសាដូចចង់និយាយថាគាត់ធ្វើការងារអីគាត់ប្រើតដៃបាទដើម្បីបានគាត់ហាត់ឡើងតដៃឯងបាទគឺគាត់ហាត់គឺគាត់ប្រើតដៃឯងអូបងគឺជើងរបស់គាត់គឺគាត់ត្រូវតែលើកឡើងលើគាត់បងចាំបងឯងអត់មានសាច់ដុំឯងប្រើអីបើប្រើដៃបាទបងបងលើកជើងហងដៃផងអាលើកជើងផងដៃផងបាទលើកជើងដៃផងអរគុណឥឡូវបងប្រឹកអាញ៉ាំបានចាជាមួយនឹងភេសជ្ជៈប៉ាកំពុងរ៉ាណាដោយសារឃើញហត់ហើយហើយជាពិសេសមានការគាំទ្រហើយតែខ្ញុំអត់ហត់ទេអត់ទេឲ្យតែតែមេមួយបាទមានរន្ធអត់បងមិនសិនទេចង់បាត់អត់ហងអូនអូនយកបាទឥឡូវញ៉ាំមកសួរអ្នកក្រោយឆ្ងាញ់អត់
អ្នកខ້ອຍឆ្ងាញ់ណាឆ្ងាញ់ចរូនអូយស្ងាញ់ស្លាំងហ่ะអបិបានអីតិចហ่ะអបិបានអីតិចអឺមើលមើលសុំសុំក្បកបងមកបាទណែផ្ញើផងបាទហាត់មើលអូនឆ្ងាញ់ហ៎យកទុកធ្វើកៅពាក់ពាក់ក្រោយស្ងាញ់ខ្លាំងអូលីងបាទសុំសរសើរបាទកូនដល់ dancer ទាំងអស់គ្នាអាចសម្រាកសិនបានចាទុកតែកញ្ញាទេបុព្រឹកទេតើឲ្យទៅផ្ទះមកណាបាច់បើកលុយពីខ្ញុំទេតើចាវត្តមានកញ្ញាទេបុព្រឹកនឹងធ្វើការចាប់រង្វាន់ជូនទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងវគ្គនេះដូច្នេះសូមតាមដានទៅតាមនៅកាន់ទៅទីកា